អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Master Exam 101បាទដូចសពម្ដងខ្ញុំតែងតែមានវីដេអូថ្មីមួយសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំក៏មានវីដេអូថ្មីមួយបន្ថែមទៀតទៅលើការបង្ហាញពីវិធីសាស្ត្រនៃការបូកទិន្នន័យដែលមានលក្ខណៈជាចំនួនលេខឬក៏ជាចំនួនលុយផ្សេងៗទៅសម្រាប់បងប្អូនដាក់តបាន Subscribe នៅ Channel របស់យើងខ្ញុំបាទដែលមានឈ្មោះថា Master Excel 101ដែលខ្ញុំសរសេរលើនេះស្រាប់បងប្អូនអាចចុច Subscribe បានដើម្បីទទួលបានវីដេអូថ្មីៗដែលយើងខ្ញុំបានបង្ហោះជារៀងរាល់ថ្ងៃគូបញ្ជាក់ថាវីដេអូថ្មីៗនោះខ្ញុំបង្ហាញអំពី technique ក៏ដូចជានីតិវិធីល្អៗសម្រាប់ក្នុងការគណនាសម្រាប់បងប្អូនដែលជាសិស្សនិស្សិតឬក៏បងប្អូនដែលកំពុងបម្រើការងារបងប្អូនអាចតាមដានវីដេអូរបស់យើងខ្ញុំបានខ្ញុំនឹងពំនាំនៅពលិលល្អៗសម្រាប់បញ្ជាក់ជូនបងប្អូនអរគ្នាអញ្ចឹងយើងងាកមកមើលវីដេអូយើងវិញថ្ងៃនេះខ្ញុំបានមានវិធីសាស្ត្រ3ក្នុងការគណនាចំនួនលេខវិធីសាស្ត្រ3នោះបងប្អូនមួយចំនួនគាត់បានដឹងបងប្អូនមួយចំនួនទៀតក៏គាត់មិនបានដឹងដែរអញ្ចឹងបើខាត់ពេលយើងចូលទៅក្នុងមេរៀនតែម្ដងឧទាហរណ៍ខ្ញុំមានទិន្នន័យនេះមួយទិន្នន័យនេះគ្រាន់តែជាការឧទាហរណ៍ទេអញ្ចឹងយើងត្រូវការធ្វើការបូកទិន្នន័យសម្រាប់ខែមករាខែកុម្ភៈខែមីនាខែមេសាអញ្ចឹងទៅ January February March April អញ្ចឹងថាតើយើងបូកទិន្នន័យនៅក្នុងខែ January នេះយើងបូកវាយ៉ាងដូចម្ដេចតោះយើងចូលទៅមើលអ្នកគ្នាដើម្បីបូកបាននៅក្នុងកម្មវិធី Excel យើងត្រូវមានសញ្ញាស្មើឬក៏សញ្ញាបូកអញ្ចឹងទៅស្មើអញ្ចឹងកលឹះទី1យើងចុចអានេះមកបូករហូតចឹងមកបាទផ្លាស់រហូតចឹងមករហូតដល់អស់ទិន្នន័យហើយយើង enter អញ្ចឹងវានឹងលោតទិន្នន័យឲ្យយើងមួយសម្រាប់ខែ January អញ្ចឹងបើយើងចង់បានខែកុម្ភៈខែមិនិនាឬក៏មីនាខែមេសាយើងគ្រាន់តែយក cursor ដាក់លេខនេះហើយយើងចុចយើងដាក់ mouse កន្លែងនេះឲ្យលោតសញ្ញាបូកនេះបើលោតសញ្ញានេះអត់ទេលើសញ្ញាបូកនេះហើយយើងចុចជាប់យើងយក mouse ឆ្វេងចុចយើងទាញមកបាទអញ្ចឹងយើងបានទិន្នន័យសម្រាប់ខែហ្នឹងហើយខាងនេះក៏ដូចគ្នាយើងធ្វើការបូកដូចគ្នាស្មើបូកនេះមកបូកហើយ enter មកអញ្ចឹងសម្រាប់អង្គរវត្ត Temple ក្នុងរយៈពេល4ខែនេះស្មើប៉ុណ្ណឹងបាទហើយយើងទាញមក total អូខេសម្រាប់នេះក៏ដូចគ្នាដែរអញ្ចឹងខ្ញុំឧទាហរណ៍តែមួយខាងទេអញ្ចឹងខាងនេះយើងលុបវិញទៅសម្រាប់របៀបទី1របៀបទី2របៀបទី2យើងប្រើរូបមន្តសាំអញ្ចឹងរូបមន្តសាំសម្រាប់ count ទិន្នន័យដែលមានលក្ខណៈជាលេខបាទអញ្ចឹងយើងស្មើមកសាំបើបងខ្ចក់យើងយក mouse យើង cursor យើងអស់ពីអង្គរវត្តរហូតមកដល់បាទភ្នំបាខែងមកហើយយើងបិទវិញហើយយើង enter អញ្ចឹងចំនួនខែមករាវានឹង0គឺចំនួនប៉ុណ្ណឹងយើងចង់បានខែ February ខែ March ខែ April យើងគាត់ឲ្យយក cursor ចុចលើវាហើយយើងយកដាក់លើកែងនេះដែលមានសញ្ញាបូកហើយយើងអស់ទាញមកអញ្ចឹងវាស្មើប៉ុណ្ណេះខាងឆ្វេងដូចគ្នាយើងស្មើមកហើយយើងសាំមកយើងអស់មកបាទហើយ enter ទៅវាស្មើប៉ុណ្ណឹងដូចគ្នាយើងយក cursor ដាក់លើនេះដែលមានសញ្ញាបូកយើងអស់មកខាងនេះក៏ដូចគ្នាដែរយើងធ្វើដូចគ្នាសាំយើងយកមកអស់ចឹងមកយើងបិទវិញ enter អញ្ចឹងទូនេះយើងទាញមកវានឹងអស់អូតូខាងនេះដូចគ្នាស្មើសាំអស់ពីលើមកក្រោមមកបិទ enter តទៅទៀតយើងអស់មកបាទអញ្ចឹងរបៀបទី2យើងប្រើរូបមន្តសាំចុះរបៀបទី3របៀបទី3នេះគឺមានលក្ខណៈងាយស្រួលមែនទែនហើយសម្រាប់ឲ្យបងប្អូនយកទៅប្រើប្រាស់គឺលឿនមែនទែន shortcut អញ្ចឹងយើងលុបទិន្នន័យចាស់ចោល
lục máu và chẳng dương cron tay vô màu dương select nơi chùm nuôn đại dương chọn bộ về lệnh máu và tôi mà tiếp bằng bôn trịch al tôi trịch khi al nâng bô cho môi nâng khi nhà bốc là nhà smart bà inter máu ok trả đây dương phải chỉ bị select dương inter máu bà bên nào trắng nhà nâng cứ al chị áp bố cho môi nâng bố smart và bộ smart và đồng hóa dụ inter tới đi shortcut over here shortcut bỏ sam bạn shortcut bỏ sam rứ của bóng bóng miền mùi tiền bóng bóng pra lơ shortcut nâng tế bóng bóng á pra lơ computer thèm đòn bóng bóng sẽ lại được khi máu bà chạy control chuột máu nhưng mà ô chẳng máu bạn tôi mà tìm bóng bóng chuột home home hay bóng bóng nghĩa màu hẳn sẽ đám bóng bóng kinh ô tô sam bóng bóng click được máu chẳng vì ô tô sam mà dừng chắc ô tô sam nó smart là shortcut mà nâng bóng bóng chọn là shortcut ô tô sam nâng dàng mấy nhưng bóng quả vô mai thì đã lơ về tới vì đằng sâu luôn này shortcut bà nè sam smart elbow cho môi nâng sinh nhật smart bạn ok chẳng sẽ không bóng ôn toàn được ở khía bóng ôn ở toàn lại nè bóng ai comment lơ video trong video nâng ban nằm bay dương nhóm bạn bằng hai bóng ôn mình tham từ lơ chuẩn bị đi ở con sẽรับtam đàn video bỏ dương nhóm chắc trong miền phần nắng sẽรับchạy chung một ôn được ở khi một ngày đi ở con